ដំនឹងបន្ទាន់ដំនឹងបន្ទាន់នៅពេលមុននេះបន្តិចមានគ្រួសរំជួយដីកម្រិត5.1រិចទ័របានប្រើការវេប្រហាខេតអូវូគូហ្ស៊ីម៉ារបស់ប្រទេសជប៉ុនសវាកម្មប្រិមត្តអវលមកកាន់នេតិព័រមានជាតិនិងអន្តរជាតិថ្មីថ្មីពីឆាណែល YouTube ក៏ដូចជា Facebook Page Admin Standard បើសិនជាប្រិយមិត្តពេញចិត្តនឹងការផលិតជាវីដេអូថ្មីថ្មី ជាបន្តបន្តទៅទៀតនៅក្នុងថ្ងៃនោះសូមកុំភ្លេចចុចពីជ িউ ឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងថ្ងៃគ្រួរំជួយដីកម្រិត5.1រ៉ិចទ័របានបើកការវេប្រហាខេតហ្វូគូស៊ីម៉ាភ្នាក់អេសានរបស់ប្រទេសជប៉ុននៅវេលាម៉ោង3:19នាទីរ៉ស៊ីល មុននេះបន្តិចទីភ្នាក់ងារទៅនយមបាននិយាយថាគមានការកម្រាមកំហែងនៃរលកយកស៊ូណាមិនោះទីភ្នាក់ងារមួយនេះបានលើកឡើងទៀតថាការរំជួយដីនេះបានកើតឡើងនៅឆ្នេរសមុទ្ររបស់ខេត្តចាញ់ពីជំរូវ30គីឡូម៉ែត្រគ្រួរំជួយដីនេះមានកម្រិតទាបជាង5នៅលើមេតិថានរំជួយដីជប៉ុន2017នៅក្នុងទីប្រជុំជនណារាហារបស់ខេត្ត គម្ររតអង្តង់ស៊ីតេទី4ត្រូវបានចុះបញ្ជីនៅក្នុងទីក្រុងហ៊ីរ៉ូណូថូមីអូកាអូគូម៉ានិងហ្វូតាបាក៏ដូចជានៅក្នុងភូមិកាវូជីទាំងអស់នៅក្នុងខេត្តប្រភពពី NHK បាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាអាព័ត៌មាននេះសូមបងប្អូនប្រជាពលរដ្ឋខ្មែរឲ្យចូលរួមស្ែកចែករំលែកផង ដោយសារតែនៅជប៉ុននេះមានបងប្អូនខ្មែរយើងទៅធ្វើការនៅជប៉ុននឹងច្រើនណាស់អញ្ចឹងឲ្យពួកគាត់បាទនៅប្រិមត្តបាទឲ្យពួកគាត់នៅប្រិមត្តឲ្យពួកគាត់បង្កើតការប្រំប្រយ័តន៍បាទការប្រំប្រយ័តន៍អញ្ចឹងបងប្អូនទាំងអគ្នាតេតតងទៅនឹងគ្រួសាររួមជួយដីនេះជប៉ុនគឺងាយរងគ្រោះខ្លាំងណាស់បាទជប៉ុនឥណ្ឌូនេស៊ីបាទនៅហ្វីលីពីន បាទសត្វតៃជាប្រទេសងាយនៅរងគ្រោះដោយសារតៃគ្រោះរំជួយដីដោយសារតៃនៅតំបន់ប្រជុំកោះបាទនៅតំបន់ប្រជុំកោះអញ្ចឹងប្រជាមតិទាំងអស់គ្នាតេតងបានតំណឹងអត្តបតព័រមៀនប្រជាមតិចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងហើយបើសិនជាលើកទៅលឹះលោះត្រូវខុសដោយប្រការណាមួយនោះក៏សំខាន់តៃភ័យទៅ បើសិនជាពេញចិត្តក្នុងការផលិតជាវីដេអូថ្មីៗជាបន្តបន្ទាប់ទៅទៀតនោះសូមគុំផ្លិចចុច Like ឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តបន្ទាប់ទៅទៀតនៅក្នុងដាញ់ជាចំណក្រោយ admin standard សូមជម្រាបលា